បាទសួស្តីបងប្អូនហើយមានម៉ូតូ2ស៊េរីថតជូនបងប្អូនទស្សនានេះជាប្រភេទSL SL ឡើងទៅជា KTM ហ៎បងប្អូននេះគាត់រត់ឡើងម្ដងហើយគាត់យកមកឲ្យយើងកែឡើងវិញហើយយើងរៀបចំឡើងហើយយើងកែរៀងគាត់ឡើងវិញស្អាតហើយហើយនេះគឺប្រភេទកង់ទឿនេះគាត់លេងកង់ទឿគឺលេងបូមមុខហើយទៀតហើយយើងអាចជិះក្នុងក្រុងបានទេបានបងប្អូនដោយសារមានភ្លើងមានសញ្ញោមើលត្រឹមត្រូវហើយម៉ូតូគាត់នៅស្អាតមែនតើយ៉ាងនេះគាត់ឲ្យយើងជួយមកឡើងហើយទុកសម្រាប់លក់បងប្អូនតែអ្នកតាន់រួច100%បងប្អូនខ្ញុំនៅធ្វើដៃជើងថែមទីទៀតនេះប្រភេទ SL ហើយមួយគ្រឿងនេះប្រភេទ M slash បងប្អូន M slash M slash ឡើងទៅជា CS ហើយនេះក៏អត់តាន់រួច100%ដែរនៅធ្វើដៃជើងធ្វើអីហើយ M slash នេះយើងសម្រាប់ទទួលឲ្យបងប្អូនដោយសារមួយគ្រឿងនេះយើងឡើងរៀងយូរ M slash ដោយសារម៉ូតូយើងឥឡូវចូលច្រើនយើងអត់មានពេលតឡើងទេបងប្អូនតែពេលអញ្ចឹងយើងសម្រាប់ទទួល M slash តែ M slash ឡើងឲ្យលយមែនតើបងប្អូនអានេះម្ចាស់គាត់ស្រឡាញ់តែបែប ping ping បងបើលេងតែពួក monster ទៀតកាចប្រហែលបងប្អូនប្រភេទ M slash អានោះសម្រាប់លក់តែអត់តាន់រួចទេបងប្អូនស្អាតមែនតើ។